bạn xuân group chuẩn bị số từ đó bụng mày bong bồn từ này bạn ngày nay cứ xem bạn đang thưa ca bằng hai từ đó bụng mày bong bồn tiền hái chứ môi từ năng app bọc mày dương đại dương ai thưa ca sangประจำnồi cho môi việc bán bà nói con tai thưa ca này nồng mật hẹ bạn hỏi việc có ai thưa ca tu tuột sạch bạc bảo dương từ can cái này từ chia bong tập lương bong thay internet từ bong tam sự bà cam xem thiết này bong bồn này bà ai bong được ca học rôm được có xem thiết ok ឬក៏ត្រៀមរាប់រឿងបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺ app នេះគឺយើងធ្វើការចុះឈ្មោះតាមរយៈ link គឺយើងទទួលបាន20 cent free បាទបងប្អូនអ្នកនេះបាទគឺយើងធ្វើការចុះឈ្មោះភ្លាមគឺយើងទទួលបាន20 cent ត្រង់នេះណាបងប្អូនអ្នកនេះបាទត្រង់ចំណុចរូបដុល្លារនេះហើយយើងអាចធ្វើការបញ្ចូលទឹកប្រាក់បានជាមួយទៅនឹងការបញ្ចូលទឹកប្រាក់បងប្អូនមើលទាំងឃើញហើយគឺចំណុចនេះគឺយើងអាចបញ្ចូលបានចាប់ពី$1 $5 ទៅដល់$50បាទយើងអាចបញ្ចូលបានគ្រប់ការទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងបាទអូខេអញ្ចឹងចំពោះបងប្អូនដែលចង់ធ្វើការលេងជាមួយទៅនឹង app ហ្នឹងបងប្អូនអាចចូលមកខាងក្រោម description របស់ខ្ញុំនឹងឃើញ link មួយហើយបងខ្ញុំប្រាប់ដល់បងប្អូននឹងឃើញ link មួយហើយពីការរបៀបនៅក្នុងការចូលទៅក្នុង link ខ្ញុំបាទនឹងធ្វើការបង្ហាញនៅលើអេក្រង់ទូរស័ព្ទតែម្ដងបាទបងប្អូនចូលទៅក្រោមនៅក្នុង description របស់ខ្ញុំទៅនឹងឃើញ link មួយខ្ញុំដាក់ថា link ចុះដើម្បីចុះឈ្មោះបាទចឹងបងប្អូនធ្វើការចូលទៅកាន់ link ហ្នឹងទៅបន្ទាប់មកធ្វើការ down ណាបងប្អូនធ្វើការ install ជាមួយទៅនឹង link ហ្នឹងបាទអូខេចឹងខ្ញុំសូមធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនទៅដល់ភ្លាមតែម្ដងបាទចឹងនៅពេលដែលបងប្អូនបានចូលមកតាមរយៈ link របស់ខ្ញុំគឺបងប្អូននឹងឃើញនៅទម្រង់បែបនេះបាទបន្ទាប់មកបងប្អូនបើសិនជាបងប្អូនប្រើទូរស័ព្ទប្រភេទជាប្រភេទ Android បងប្អូនចុចទៅលើពាក្យថា Google Play បើសិនជាបងប្អូនប្រើទូរស័ព្ទជាប្រភេទ iOS ពពក iPhone ណាបងប្អូនអ្នកបាទចឹងបងប្អូនចុចលើពាក្យថា App Storeបាទបងចុចលើពាក្យថា App Store បាទអញ្ចឹងនៅពេលបងប្អូនចុចលើបើសិនជាបងប្អូនប្រើប្រភេទ Android គឺបងប្អូនចុចលើ Play Store មកបាទបន្ទាប់មកវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះដើម្បីធ្វើការ download PayLuy wallet បាទអញ្ចឹងបងប្អូនធ្វើការ download ណាបងប្អូនអ្នកនេះបាទបងប្អូនធ្វើការ download រួចរាល់ហើយបងប្អូនចុចធ្វើការ open តែម្ដងបាទអូខេអញ្ចឹងនៅពេលដែលបងប្អូនធ្វើការ openណាបងប្អូនអ្នកបាទវានឹងចេញនៅជាទម្រង់បែបនេះណាបងប្អូនអ្នកបាទគឺវាឲ្យយើងធ្វើការជ្រើសរើសនៅភាសាបងប្អូនអ្នកបាទអញ្ចឹងនៅក្នុងនេះគឺវាមានភាសាខ្មែរភាសាអង់គ្លេសចិនបាទគឺវាចិនខាងជើងចិននឹងត្បូងណាបងប្អូនអ្នកបាទគឺវាគឺខ្ញុំអត់ស្គាល់ដែរគឺចិនត្រង់ចំណុចនេះបាទអញ្ចឹងយើងជ្រើសរើសយកភាសាចិននេះមកបាទភាសាខ្មែរ sorry គឺយើងជ្រើសរើសវាភាសាខ្មែរនឹងតែម្ដងបាទអូខេអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការជ្រើសរើសយកនៅភាសាខ្មែរហើយវានឹងធ្វើការនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបាទអញ្ចឹងនៅទី1គឺឲ្យយើងចុះឈ្មោះទីយើងថាទាញយកគណនីឡើងវិញបាទអញ្ចឹងបានន័យថាបងប្អូនដែលធ្លាប់ធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីជាមួយ PayLuy នឹងហើយបាទអញ្ចឹងសម្រាប់យើងគឺជាអ្នកថ្មីគឺយើងអាចធ្វើការចុះឈ្មោះជាមួយវាបានចុចលើពាក្យថាចុះឈ្មោះណាបងប្អូនអ្នកបាទយើងចុចលើពាក្យថាចុះឈ្មោះទាំងតែម្ដងបាទនៅពេលដែលបងប្អូនចុចលើការពាក្យថាចុះឈ្មោះហើយបងប្អូននឹងឃើញហើយនៅក្នុងទម្រង់បែបនេះគឺយើងចុចទៅពាក្យថាព្រមទទួលបាទគឺវាគឺជា policy របស់វាគឺជាគោលការណ៍របស់វាណាបងប្អូនអ្នកបាទអញ្ចឹងបងប្អូនចុចលើពាក្យថាព្រមទទួលណាអូខេបន្ទាប់ពីបងប្អូនធ្វើការចុចលើពាក្យថាព្រមទទួលអញ្ចឹងវានឹងនាំបងប្អូនមកកាន់ទម្រង់បែបនេះណាវានឹងនាំបងប្អូនមកកាន់ទម្រង់បែបនេះត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការវាឈ្មោះអ្នកដែលណែនាំណាឈ្មោះអ្នកដែលណែនាំណាអញ្ចឹងបើសិនជាបងប្អូនធ្វើការមិនធ្វើការវាឈ្មោះត្រង់នេះទេគឺវាមិនអាចឲ្យគឺយើងមិនទទួលបាន20 cent free នោះទេបាទណាបងប្អូនអ្នកបាទត្រង់ចំណុចនេះបងប្អូនវាឈ្មោះនឹងខ្ញុំមកបាទ ThyRatha ជាភាសាអង់គ្លេសនឹងមកចាំខ្ញុំបាទនឹងធ្វើការដាក់នៅលើអេក្រង់នឹងតែម្ដងបាទឬក៏បងប្អូនមានឈ្មោះអ្នកផ្សេងបងប្អូនអាចដាក់ឈ្មោះអ្នកផ្សេងក៏បានដែរមិនមែនថាដាក់បានតែសម្រាប់ឈ្មោះរបស់ខ្ញុំនោះទេបាទបន្ទាប់ពីបងប្អូនធ្វើការដាក់ឈ្មោះរួចរាល់ហើយបងប្អូនចុចលើពាក្យថាបញ្ជាក់ណាបងប្អូនអ្នកបាទចុចលើពាក្យថាបញ្ជាក់បន្ទាប់មកបងប្អូនចុចលើពាក្យថាបញ្ជាក់បន្តទៀតបាទបងប្អូនគឺវាជានេះសូមប្រកាសថាលោកអ្នកនឹងបញ្ចូលឈ្មោះអ្នកណែនាំរបស់អ្នកបានត្រឹមត្រូវលោកអ្នកមិនត្រូវបានអនុញ្ញាតឲ្យផ្លាស់ប្ដូរឈ្មោះអ្នកណែនាំរបស់អ្នកនៅពេលក្រោយឡើយបាទអញ្ចឹងយើងធ្វើចុចលើពាក្យថាបញ្ជាក់តែម្ដងបាទអញ្ចឹងមិនន័យបញ្ជាក់ថាយើងត្រឹមត្រូវហើយយើងជ្រើសរើសអូខេអញ្ចឹងនៅពេលដែលយើងធ្វើការចុចបញ្ជាក់រួចរាល់ហើយវានឹងនាំបងប្អូនមកធ្វើកាន់មកវិធីសាស្ត្រ3យ៉ាងដែលយើងធ្វើការយក code verify ណាបងប្អូនគ្នាបាទទី1គឺយើងធ្វើការដាក់ជាមួយទៅនឹងលេខទូរស័ព្ទទី2ជាមួយទៅនឹង email ទី3ជាមួយទៅនឹង Facebook ទី3ជាមួយនឹង Google បាទជាមួយនឹង Google តែម្ដងបាទអញ្ចឹងខ្ញុំសូម recommend ទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយើងធ្វើការដាក់ verify ជាមួយទៅនឹងលេខទូរស័ព្ទតែម្ដងបាទ
អូខេចឹងបន្ទាប់ពីបងប្អូនចុចលើលេខទូរស័ព្ទចល័តនឹងហើយវានឹងឲ្យបងប្អូនចុចលើពាក្យថា Allo បាទអញ្ចឹងបងប្អូនចុចលើពាក្យថា Allo មកបន្ទាប់មកបងប្អូនធ្វើការដាក់នៅលេខទូរស័ព្ទដៃរបស់យើងបាទគឺបងប្អូនដាក់បូក855នោះមកបន្ទាប់មកលេខទូរស័ព្ទគឺយើងមិនចាំបាច់ដាក់លេខ0នៅពីមុខនោះទេបាទអញ្ចឹងយើងដាក់លេខទូរស័ព្ទនឹងរួចរាល់ហើយយើងមិនចាំបាច់ដាក់0ទេបន្ទាប់មកយើងចុចលើពាក្យថាបញ្ជាក់ទៀតណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងគេដាក់ថាណាលេខកូដផ្ទៀងផ្ទាត់បានផ្ញើសូមពិនិត្យមើលនៅក្នុងប្រអប់សាររបស់លោកអ្នកដើម្បីផ្ទៀងផ្ទាត់លេខកូដ6ខ្ទង់បាទអញ្ចឹងបងប្អូនចុចលើពាក្យថាបន្ទាប់ដើម្បីទៅយកលេខកូដ6ខ្ទង់ហ្នឹងដើម្បីយកមក verify ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងចុចលើពាក្យថាបន្ទាប់ទៀតមកអូខេអញ្ចឹងបងប្អូនធ្វើការយកលេខ6ខ្ទង់នេះដែលបានផ្ញើចូលមកកាន់ប្រអប់សាររបស់យើងណាបងប្អូនអ្នកគ្នាបាទមកកាន់ប្រអប់សាររបស់យើងគឺយើងត្រូវបងប្អូនត្រូវចាំថាគឺយើងមានពេលត្រឹមតែ30 second តែប៉ុណ្ណោះនៅក្នុងការបញ្ជាក់លេខកូដហ្នឹង6ខ្ទង់ហ្នឹងពីលេខទូរស័ព្ទដែលយើងបានដាក់នេះអូខេអញ្ចឹងបងប្អូនចុចលើពាក្យថាបញ្ជាក់ត្រង់ចំណុចនេះណាបងប្អូនគ្នាបាទបងប្អូនចុចលើពាក្យថាបញ្ជាក់មកអញ្ចឹងត្រង់ចំណុចនេះមកដល់ត្រង់ចំណុចឈ្មោះអ្នកប្រើបងប្អូនអាចធ្វើការដូរឈ្មោះណាត្រង់ចំណុចនេះគឺយើងការចូលដំបូងមកគឺវាមាននៅទម្រង់បែបនេះគឺជាលេខប្រភេទលេខទូរស័ព្ទនិងលេខប្រទេសរបស់យើងអញ្ចឹងបងប្អូនអាចធ្វើការដូរឈ្មោះបាទនេះបងប្អូននៅខាមើលការគេណែនាំទៅត្រូវការឈ្មោះអ្នកប្រើបាទយ៉ាងតិចគឺ6អក្សរយ៉ាងច្រើនបំផុត15អក្សរនិងលេខបានតែនិមិត្តសញ្ញាផ្សេងមិនមានដកឃ្លាអញ្ចឹងគេថាមិនឲ្យយើងសរសេរក្នុងការដកឃ្លានោះទេបាទអញ្ចឹងយើងសរសេរដូចខ្ញុំនេះមកបាទនេះគឺឈ្មោះរបស់យើងបាទយើងសរសេរអញ្ចឹងមកបន្ទាប់មកយើងសរសេរអញ្ចឹងហើយយើងចុចលើពាក្យថាបញ្ជាក់ណាបងប្អូនអ្នកគ្នាបាទយើងចុចលើពាក្យបញ្ជាក់តែម្ដងបាទអញ្ចឹងគេថាសូមវាបញ្ចូលលេខកូដបាទនេះដូចជាយល់ទៅ wallet A11 ទាំងអស់គ្រប់ wallet ទាំងអស់គឺវាតែងតែមានលេខកូដ6ខ្ទង់ wallet ខ្លះក៏មានលេខកូដ4ខ្ទង់បាទអញ្ចឹងនៅត្រង់ចំណុចដាក់នៅលេខកូដចំនួន6ខ្ទង់ដើម្បីងាយនៅពេលដែលយើងធ្វើការដកលុយឬក៏បញ្ចូលការទូរស័ព្ទផ្សេងគឺវាតម្រូវឲ្យយើងធ្វើការបំពេញនៅលេខកូដ6ខ្ទង់មួយនេះហើយបាទអញ្ចឹងបងប្អូនត្រូវតែចាំដែរក្នុងត្រង់ចំណុចនេះណាបងប្អូនត្រូវតែចាំចំពោះលេខកូដរបស់វាអញ្ចឹងយើងដាក់លេខកូដ6ខ្ទង់បាទដាក់លើកទីគឺវាឲ្យយើងធ្វើការដាក់ចំនួន2ដងលេខកូដ6ខ្ទង់ហ្នឹងណាបងប្អូននេះបាទបន្ទាប់មកវានឹងធ្វើការរ៉ាន់ឲ្យយើងបាទវានឹងធ្វើការ sell ទៅនឹងឯកសារដែលយើងបានធ្វើការបង្កើតជាមួយនឹងវាបាទអញ្ចឹងវាដាក់បង្កើតគណនីគឺវា complete កំពុងផ្ទុកឯកសារភ្ជាប់បាទអញ្ចឹងវានឹងធ្វើការរ៉ាន់ឡងនេះដល់ 100% ទាំង3គឺវានឹងនាំបងប្អូនមកកាន់ទម្រង់ដើមតែម្ដងបាទនឹងនាំមកកាន់នៅទម្រង់បែបនេះតែម្ដងអូខេចឹងនៅកាន់ទម្រង់បែបនេះណាបងប្អូនអ្នកគ្នាបាទគឺវានឹងនាំបងប្អូនមកកាន់ទម្រង់បែបនេះតែម្ដងបាទអញ្ចឹងយើងអាចធ្វើការផ្ញើប្រាក់ត្រង់ចំណុចនេះយើងអាចផ្ញើប្រាក់បានពីកាបូបលុយបាទពីកាបូបលុយទៅគណនីឬក៏ដកប្រាក់ដាក់ប្រាក់យើងអាចធ្វើការដកប្រាក់ដាក់ប្រាក់បានបាទវាដូចទៅនឹងវិញដែរបាទទទួលត្រង់ចំណុចទទួលនេះគឺយើងអាចដូចគេវេលុយឲ្យយើងអញ្ចឹងណាបងប្អូនអ្នកគ្នាបាទអូខេត្រង់ចំណុចនេះគឺ shoot បាទអូខេចឹងមកដល់ត្រង់ចំណុចនេះវាទៀតបាទកន្លែងសេវាកម្មត្រង់ចំណុចកន្លែងសេវាកម្មនេះគឺយើងអាចធ្វើការលបែងលេងកំសាន្តឬក៏ហិរញ្ញវត្ថុការបង់ទៅធនាគារផ្សេងណាបងប្អូនគ្នាគឺការអប់រំគឺការបង់ទៅថ្លៃសាលាឬក៏ទឹកភ្លើងសម្រាប់ក្នុងការបង់ទឹកភ្លើងណាបងប្អូនគ្នាបាទអូខេអញ្ចឹងត្រង់ចំណុចនេះគឺយើងអាចធ្វើការបង់ថ្លៃអ៊ីនធឺណិតទៅនឹង Wi-Fi ឬក៏ទៅនេះខាង insurance ផ្សេងទៀតណាអូខេបងប្អូនអាចធ្វើការស្វែងយល់បន្ថែមជាមួយនឹងពាក់ព័ន្ធត្រង់ចំណុចនេះណាបងប្អូនគ្នាបាទវាមិនជាបញ្ហានោះទេអូខេចឹងមកដល់ត្រង់ចំណុចនេះទៀតបាទយើងធ្វើការណែនាំដើម្បីធ្វើការទទួលបានទឹកប្រាក់ណាធ្វើការណែនាំមិត្តភ័ក្តិយើងទៀតអូខេចឹងយើងមើលកន្លែងមកត្រង់ចំណុចនេះគឺឃើញចំណុចត្រេ3ណាបងប្អូនគ្នាបាទត្រង់ចំណុចត្រេ3ត្រង់ចំណុចនេះចឹងបងប្អូននឹងឃើញពាក្យថានេះត្រង់ចំណុចនេះកន្លែងរូបមនុស្សណាបងប្អូនគ្នាបាទរកប្រាក់ចំណូលយើងនឹងរកប្រាក់ចំណូលយើងយកមកត្រង់ចំណុចនេះអូខេត្រង់ចំណុចនេះគឺបងប្អូនគេថាចែករំលែកលេខកូដរបស់អ្នកជាមួយមិត្តភ័ក្តិរបស់អ្នកសូមអញ្ជើញមិត្តភ័ក្តិរបស់អ្នកឲ្យប្រើប្រាស់កាបូប PayLuy និងទទួលបានរង្វាន់ជាមួយគ្នាអញ្ចឹងបានន័យថាអ្នកចុះឈ្មោះក៏អាចមានឱកាសក្នុងការឈ្នះរង្វាន់អ្នកប្រើក៏អាចមានឱកាសក្នុងការឈ្នះរង្វាន់ដូចគ្នាបាទអញ្ចឹងបងប្អូនចុចលើពាក្យថាចម្លងឬក៏ធ្វើការពាក្យថាចែករំលែកវាធ្វើការ share ទៅកាន់ប្រព័ន្ធបណ្ដាញផ្សេងៗ social media ឬក៏ Facebook Telegram Instagram ឬក៏លាក់បាទអូខេអ
ចឹងវាដូចជាអស់ហើយវាអត់មានអីត្រូវបង្ហាញទៅដល់ពុកម៉ែបងប្អូនទេបាទបើសិនជាពុកម៉ែបងប្អូននៅឆ្ងល់ត្រង់ចំណុចណាពុកម៉ែបងប្អូនអាចធ្វើការ comment ឬក៏អាចធ្វើការឆាតមក page ខ្ញុំបាទផ្ទាល់ដែលខ្ញុំបាទធ្វើការដាក់ link នៅខាងក្រោម description ដូចគ្នាបងប្អូនអាចចូលទៅមើលទៅខ្ញុំដាក់ថា link page បាទ my page បន្ទាប់ហើយបងប្អូនចុចចូលតាម link ហ្នឹងទៅនឹងធ្វើការមកដល់ page របស់ខ្ញុំបាទតែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយណាបាយបាយ